បាទសូមអនុញ្ញាតគ្រប់ជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានបាទជាពិសេសពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តក៏ដូចជារាជធានីដែលកំពុងតែស្វែងរករថយន្តម៉ាក Corolla ទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់ថ្ងៃនេះដែរបាទខ្ញុំបាទទើបតែកាត់បានពីអ្នកជិះក្តៅក្តៅថ្មីថ្មីតែម្ដងពុកម៉ែបងប្អូនមកធ្វើការថតបទបង្ហាញបាទជូនពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកទុកជិះជាលក្ខណៈគ្រួសារផងដែរបាទសម្រាប់រថយន្តគ្រឿងនេះបងប្អូនមានឆ្នាំ94ពណ៌ទឹកប្រាក់បាទពណ៌ទឹកប្រាក់ស្រស់ស្អាតមែនទែនជាមួយនឹងការលេងតុបតែងយ៉ាងស្រស់ស្អាតមែនទែនសំបកកង់ថ្មីតែម្ដងបងប្អូនបាទឡាននេះគឺនៅស្រស់ស្អាតទាំងទឹកថ្នាំសាច់ដែកគឺធានាជូនបើមានប្រវត្តិបុកប៉ះឬក៏ស្ងោដោពណ៌អីទេបាទពណ៌ទឹកប្រាក់ពណ៌ស៊ីនតែម្ដងបងប្អូនបាទសម្រាប់ឡាននេះគឺឯកសារគ្រប់បាទខ្ញុំបានធ្វើការថតលម្អិតបាទជូនបងប្អូនគ្រប់កលុកលៀតជុងជ្រោយអំពីទឹកថ្នាំក៏ដូចជាសាច់ដែកបាទជូនបងប្អូនមើលច្បាស់ច្បាស់តែម្ដងមុននឹងសម្រេចចិត្តបងប្អូនមកមើលឡានផ្ទាល់នៅកន្លែងបងប្អូនបាទមុនខ្ញុំបាទជម្រាបថតលម្អិតរយងគ្រានេះបាទសូមពុកម៉ែបងប្អូនមកកាន់បណ្ដាញសង្គម YouTube ក៏ដូចជាមកកាន់ Channel ខ្ញុំបាទបាទដែលមិនទាន់បានចុចអក្សរ Subscribe និងដាក់សញ្ញារូបកណ្ដឹងបាទសូមបងប្អូនចុចម្នាក់មួយបាទពាក្យ Subscribe ដែលមានពណ៌ក្រហមនៅខាងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយដើម្បីទទួលបាននៅព័ត៌មានបាទរថយន្តមួយទឹកថ្មីថ្មីបាទរថយន្តម៉ាកផ្សេងៗទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទកុំឲ្យខាតពេលយូរចឹងបងប្អូនតាមដានជាមួយខ្ញុំបាទ4-5 នាទីអំពីការថតរថយន្តគ្រឿងនេះបាទបងប្អូនបានឃើញបាទផ្លាកលេខភ្នំពេញ 2i6511 បាទផ្លាកលេខខ្ពស់មែនទែនឡាននេះបាទផ្លាកលេខស្អាតចឹងជាមួយនឹងទឹកថ្នាំគឺស្អាតមែនទែនបងប្អូនបាទពណ៌ទឹកប្រាក់បាទឡានកូឡាពណ៌ទឹកប្រាក់ស្រស់ស្អាតមែនទែនជាពណ៌បាទលេខ1ឯងបាទពណ៌ទឹកប្រាក់គឺគេនិយមជិះបាទនៅស្រុកយើងអញ្ចឹងឡាននេះបងប្អូនមកឃើញទាំងទឹកថ្នាំក៏ដូចជាសាច់ដែកសំបកកង់គឺនៅថ្មីតែម្ដងបងប្អូនបាទជាពិសេសគឺយ៉ាងតុបតែងលេខស្អាតមែនទែនបាទទឹកថ្នាំបងប្អូនមកឃើញបាទនៅបាទសាច់ដែកទឹកថ្នាំនៅហាប់ណែនតែម្ដងបងប្អូនអញ្ចឹងឡាននេះគឺបងប្អូនយកទៅគឺប្រើប្រាស់តែម្ដងបាទជាពិសេសគឺឯកសារ2021បាទពន្ធផ្លូវរួចរាល់ជាស្រេចឈៀក2022បាទបងប្អូនឯកសារគ្រប់ណាបងប្អូនអញ្ចឹងបងប្អូនបាច់ចំណាយពេលឬកថាបកាដើម្បីរៀបចំឯកសារផ្សេងទៀតទេបាទគឺខាងខ្ញុំរៀបចំរួចរាល់អស់ហើយបាទជាពិសេសទឹកថ្នាំបងប្អូនមិនឃើញការតុបតែងបាទស្រោមតោទឹកអីមួយសេតតែម្ដងបងប្អូនបាទទឹកថ្នាំក៏នៅមួយជុំបងប្អូននៅស្រស់ស្អាតមែនទែនអត់មានស្លេកស្លោឬក៏ឆ្កូតកន្លែងណាទេបាទជាមួយនឹងស្តុបខាងក្រោយបាទដូចនេះដែរបងប្អូនអត់មានបែកបាក់ទេនៅថ្មីតែម្ដងស្តុបគុជខ្យងបាទលេងស្តុបរួចរាល់ជាស្រេចបាទជាមួយនឹងផ្លាកលេខបាទភ្នំពេញ 2i ទៀតផ្លាកលេខខ្ពស់បងប្អូនបាទអញ្ចឹងឡានទឹកប្រាក់បាទគឺស្អាតមែនទែនបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទនៅតាមបណ្ដាខេត្តដែលចាប់អារម្មណ៍ឡានគ្រឿងនេះបាទបានឃើញវីដេអូហើយបងប្អូនចាប់អារម្មណ៍អាចធ្វើការខលសាកសួរបាទអំពីព័ត៌មានលម្អិតបាទបន្ថែមទៀតពីខ្ញុំបាទបានបាទលេខទូរស័ព្ទបាទខ្ញុំបាទនឹងដាក់នៅក្នុងក្រុមវីដេអូដល់បងប្អូនអាចធ្វើការទំនាក់ទំនងខ្ញុំបាទបានបាទឡាននេះបងប្អូនមកឃើញបាទគ្រប់កលុកកលៀតសាច់ថ្នាំសាច់អីនៅដបលើអីនៅភ្លឹងបាទបងប្អូនបាទបាទសាច់ដែកគឺនៅហាប់ណែនតែម្ដងជាមួយនឹងលេខកូដអីនៅមួយជុំបងប្អូនតូចតាលេខកូដកញ្ចក់នៅមួយជុំតែម្ដងបាទជាមួយនឹងដៃទ្វារជាជាងទ្វារគឺមានបាយបាក់ទេបងប្អូននៅស្អាតមែនទែនកលុកកលៀតគ្រប់ជុងជ្រោយអត់មានព្រុកច្រេះទេបងប្អូនបាទគឺនៅស្រស់ស្អាតមែនទែនបាទជាមួយនឹងគ្រឿងក្នុងបាទតាប់ឡូជញ្ជាំងទ្វារបាទសងខាងក្រៅថ្មីជាពិសេសឡានគឺមានស្រោមពូកស្រស់ស្អាតមែនទែនបងប្អូនបាទស្រោមពូកស្រស់ស្អាតមែនទែនបាទបងប្អូនបានឃើញបាទនៅស្រស់ស្អាតមែនទែនបាទឡានប្រភេទតូចតាកូឡាគឺជាប្រភេទឡានលេអូតូបាទជាលក្ខណៈគ្រួសារជាងបងប្អូនទិញទៅប្រើប្រាស់បាទមានខកអំណងទេបាទស៊ីសាំងតិចណាស់បាទកូឡាម៉ាស៊ីនស្អាតបាទប្រអប់លេខស្រួលបាទរត់ស្រួលអត់មានបញ្ហាទេបាទឡានគ្រឿងនេះបាទជាប្រភេទឡានមានពងសុវត្ថិភាព2បាទពងកណ្ដេះ1ហើយកន្លែងតកង់1បងប្អូនអញ្ចឹងឡានប្រភេទ Toyota Corolla គឺជាប្រភេទរថយន្តលក្ខណៈគ្រួសារតូចល្មមហើយសំសន្សំចៃថវិកាបាទស៊ីសាំងតិចបាទអញ្ចឹងមិនញេនៅដំណើរការធម្មតាផងដែរបាទកងតួសាំងតួគីឡូដូចនេះបងប្អូនឡើងដំណើរការធម្មតាផងដែរបាទបាទជាមួយនឹងក្លុកកលៀតបងប្អូនមកឃើញបាទនៅស្រស់ស្អាតមែនទែនបាទពណ៌ទឹកប្រាក់ណាបងប្អូនជាជាងទ្វារនៅភ្លឹងបងប្អូនបាទអត់មានបញ្ហាទេបាទសម្រាប់ស្រោមពូកខាងក្រោយដូចនេះបងប្អូនដល់នៅបាទនៅភ្លឹងតែម្ដងបងប្អូនបាទស្រស់ស្អាតមែនទែនឡាននេះបាទស្រោមពូកទន់ស្រួលបងប្អូនបាទបាទស្រោមពូកខាងក្រោយគឺស្អាតណាស់បាទទាំងមុខទាំងក្រោយគឺរៀបចំរួចរាល់ជាស្រេចបាទកលុកកលៀតសាច់ដែកគឺហាប់ណែនធានាជូនបាទឡាននេះគឺអត់មានពុកមានច្រេះទេបងប្អូនបាទបាទ
សបកកង់ថ្មីបាទយ៉ាងគឺយ៉ាងស្អាតមែនទែនបាទជាមួយនឹងក្លុកកលៀតបាទអញ្ចឹងទ្វាបាទនៅហាប់ណែនអត់មានច្រេះមានពុកទេបងប្អូនបាទអញ្ចឹងឡាននេះនៅហំណាស់បងប្អូនអញ្ចឹងសម្រាប់បងប្អូនពេលមានថវិកាបាទសំរុំបាទអាចរស់រានឡើងបាទតម្លៃឡាននេះតែ 3,000 ជាងទេបងប្អូនអញ្ចឹងសម្រាប់ពូនមានលំអិតបាទអាចធ្វើការសាក់សួរខ្ញុំបាទបានបាទអញ្ចឹងមើលខាងក្រោយបងប្អូនណាអត់មានបុកប៉ះទេសាច់ដែកនៅខ្ចីបាទនៅកស៊ូស៊ីនទៀតបាទអែមែនទែនឡាននេះបាទក្នុងនេះដូចគ្នាដែរបាទអត់មានប៉ះពីទេបាទឡាននេះស្រស់ស្អាតមែនទែនបាទជាមួយនឹងក្លុកកលៀតសាច់ដែកអមណាស់បាទឡាននេះបាទបងប្អូនឃើញទេនៅខ្ចីញ៉ាញ់តែម្ដងបាទខ្លាញ់បាត់កង់ស្គូដូចគ្នាដែរបាទនៅកៅស៊ីនបងប្អូននៅកៅស៊ីនតែម្ដងអត់មានធ្វើថ្មីទេបាទនៅខ្ចីណាស់ឡាននេះបាទបាត់កង់ស្គូនៅខ្ចីតែម្ដងបងប្អូនអញ្ចឹងសម្រាប់បងប្អូនបាទនៅតាមបណ្ដាខេត្តឆ្ងាយឆ្ងាយដែលចាប់អារម្មណ៍បាទសូមរស់រានឡើងបាទអញ្ចឹងឡាននេះក៏នៅថ្មីបងប្អូនណាបាទអត់មានពុកច្រេះទេសាច់ដែកក៏នៅភ្លឹងតែម្ដងអញ្ចឹងខ្ញុំបាទថតគ្រប់លៀតជូនបងប្អូនមើលច្បាស់ច្បាស់បាទបាទសម្រាប់បាទក្រមបាទខ្ញុំបាទថតបាទក្រមបាទបាទក្រមដូចគ្នាដែរបងប្អូនមកឃើញបាទសាច់ដែកគឺធានាជូនក៏អត់មានពុកអត់មានពុកច្រេះទេបាទជាមួយនឹងទឹកថ្នាំបាទនៅអែមតែម្ដងបាទជាងជើងទ្វារខាងនេះបាទជើងទ្វារខាងនេះដូចគ្នាដែរអត់មានបាក់បែកទេបាទនៅហាប់ណែនតែម្ដងបងប្អូនក្លុកកលៀតក៏នៅស្អាតដែរបាទឡាននេះអត់មានបញ្ហាទេបាទជាងជើងទ្វារបិទទៅនៅល្អស៊ឹបស៊ឹបតែម្ដងបាទបាទជាងជើងទ្វារខាងនេះដូចគ្នាដែរបាទនៅស្អាតបាទជាមួយនឹងតាប់ឡូខាងក្នុងដូចគ្នានៅខ្ចីញ៉ាញ់តែម្ដងបងប្អូនអត់មានស្លេកស្លោបាក់បែកទេបាទគ្រឿងជួងក្នុងនៅស្រស់ស្អាតជាមួយនឹងការតុបតែងស្រំពូកបាទស្អាតមែនទែនបាទអញ្ចឹងសម្រាប់បងប្អូនបាទដែលចាប់អារម្មណ៍បាទឡាននេះអាចមកមើលបាននៅកន្លែងបងប្អូនផ្ទាល់បាទដើម្បីធ្វើការបាទសាកឡានបាទមុនបងប្អូនសម្រេចចិត្តអញ្ចឹងឡានពណ៌ទឹកប្រាក់គឺជាឡានលេខ1បងប្អូនដែលនិយមជិះនៅស្រុកខ្មែររបស់យើងអញ្ចឹងកូឡាកម្រមានពណ៌ទឹកប្រាក់បាទបាទសម្រាប់ខាងប្លុកម៉ាស៊ីនបាទបងប្អូនគឺនៅស៊ីនសំណុំស៊ីនបាទអត់ទាន់មានប្រវត្តិរុះរើម៉ាស៊ីនឬក៏អីទេបាទឡានគឺនៅសំណុំស៊ីនតែម្ដងអញ្ចឹងក្លុកកលៀតសាច់ដែកគឺនៅអែមបាទបាទអត់មានបុកប៉ះទេបាទឡាននេះនៅស្អាតមែនទែនធ្នឹមមុខអីនៅស៊ីនតែម្ដងបងប្អូនបាទសាច់ឆ្នាំគឺនៅស៊ីនអត់មានប្រវត្តិដោះដូរធ្នឹមអីទេបាទនៅអែមមែនទែនសាច់ដែកនៅហាប់ណែនបាទម៉ាស៊ីនគឺធានាជូនអត់មានលិចប្រេងហើយផ្សែងអីទេបាទម៉ាស៊ីនស្ងួតល្អបាទជាមួយនឹងក្លុកកលៀតបាទបងប្អូនឃើញនៅថ្មីមែនទែនឡាននេះអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទថ្មីថ្មីដែលមកកាន់បាទដែលបានឃើញហើយរស់រានឡើងបើចង់ចាប់អារម្មណ៍អាចធ្វើការសាក់សួរនៅពលរមានលំអិតបានបាទឡាននេះក៏នៅស្រស់ស្អាតបាទខ្ញុំមកធ្វើការថតចែកជូនពុកម៉ែបងប្អូនគ្រប់កលុកកលៀតជ្រុងជ្រោយហើយបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍បាទអាចទំនាក់ទំនងឬក៏សាក់សួរនៅព័ត៌មានលម្អិតបន្ថែមបាទលេខទូរស័ព្ទក៏ដូចជាតម្លៃបាទខ្ញុំបាទដាក់ក្នុងក្រោមវីដេអូផងដែរបាទជាចុងក្រោយបាទខ្ញុំបាទសូមអរគុណបាទទៅដល់ពួកម៉ែបងប្អូនដែលតែងតែចំណាយពេលវេលាតាមដានរកាឡាយរបស់ខ្ញុំបាទបាទសម្រាប់ពួកម៉ែបងប្អូនថ្មីថ្មីដែលមកកាន់ Channel ខ្ញុំបាទដែលមិនទាន់បានចុចអក្សរ Subscribe បាទដែលមានពណ៌ក្រហមនៅក្នុងក្រោមវីដេអូបាទសូមបងប្អូនចុចម្នាក់មួយទៅបាទដើម្បីទទួលបាននៅព័ត៌មានរថយន្តមួយទឹកថ្មីថ្មីនិងម៉ាកផ្សេងៗទៀតដែលខ្ញុំបាទនឹងធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលើតលោតចូលទូរស័ព្ទដៃបងប្អូនមុនគេផងដែរបាទសម្រាប់រថយន្តខ្ញុំបាទមកធ្វើផុសចេញទៅក៏មានតម្លៃក្រមទីផ្សារបងប្អូនបាទបាទធានាជូនឡានស្អាតតម្លៃក្រមទីផ្សារបងប្អូនចំណាយនឹងថវិកានឹងពេលវេលាផងដែរបាទខ្ញុំបាទសូមអរគុណបាទនឹងសូមជម្រាបលា